រថយន្ត SUV ខ្នាតធំ7កៅអីរបស់ប្រទេសជប៉ុនគឺ Isuzu Mu X ស៊េរីឆ្នាំ2026ដែលបានបំពាក់ជាមួយនឹងចង្កូតអគ្គិសនីថ្មីទន់ងាយស្រួលនៅក្នុងការបើកបរកាន់តែពិសេសបំពាក់ជាមួយនឹងម៉ាស៊ីនធំ3.0ផលិតកម្លាំងបានរហូតដល់ទៅ190 HP ការ design របស់រថយន្តនេះគឺមានភាពអង់អាចអំណាចទាក់ទាញដែលកាន់តែពិសេសបំពាក់ជាមួយនឹងចង្គៀងគុជ LED និងមាន fog lamp ថែមទាំងមានកាមេរ៉ា360ដឺក្រេមើលដល់បាតរថយន្តថែមទៀតផង។ ចំពោះយ៉ានកង់របស់រថយន្តគឺមានទំហំធំរហូតដល់ទៅ20អ៊ីងដែលងាយស្រួលនៅក្នុងការបើកបរកាន់តែពិសេសកញ្ចក់សងខាងគឺមានជាមួយនឹងប្រព័ន្ធ blind spot LED និងកាមេរ៉ា360ដឺក្រេនៅក្រោមកញ្ចក់ថែមទៀតផងចូលមកដល់ផ្នែកខាងក្នុងនៃរថយន្តគឺមានសភាពធំទូលាយនិងស្រស់ស្អាតដែលបំពាក់ជាមួយនឹងកៅអីចុច auto ថែមទាំងមាន smart key ដែលបងប្អូនអាចធ្វើការបញ្ជាបញ្ឆេះពីចម្ងាយប្រព័ន្ធហ្វ្រាំង auto ទាំងខាងមុខនិងខាងក្រោយបន្ថែមតែប៉ុណ្ណោះចំពោះចង្កូតវិញគឺបានបំពាក់ជាមួយនឹងចង្កូតអគ្គិសនីថ្មីទន់ងាយស្រួលនៅក្នុងការបើកបរហើយថែមទាំងមានប្រព័ន្ធ cruise control adaptive cruise control និងប្រព័ន្ធកាពីតាសប្រព័ន្ធ auto hold ថែមទាំងហ្វ្រាំងដៃអេឡិចត្រូនិកថែមទៀតផងឯកមកមើលកៅអីជួរទី2និងទី3បំពាក់ជាមួយនឹងពុះស្បែកថែមទាំងមានប្រព័ន្ធម៉ាស៊ីនត្រជាក់ទាំងជួរទី2និងទី3កាន់តែពិសេសគឺមានសភាពធំទូលាយស្រួលនៅក្នុងការអង្គុយហើយក៏លេចមកមើលផ្នែកខាងក្រោយរបស់រថយន្តវិញគឺបានបំពាក់មកជាមួយនឹងចង្គៀង LED ដែលភ្លឺច្បាស់ល្អនិងមានការ design យ៉ាងស្រស់ស្អាតទាក់ទាញខ្លាំងមែនទែនអ្វីដែលកាន់តែពិសេសនោះចំពោះក្លុបខាងក្រោយគឺមានសភាពធំទូលាយដែលបងប្អូនអាចធ្វើការបើកបញ្ជាដោយ tele ផ្ទាល់ដោយឈរចិត្តត្រឹមតែ5វិនាទីនិងបើក auto ថែមទាំងមានសភាពខាងក្នុងបងប្អូនអាចធ្វើការបត់កៅអីជួរទី2ទៅផ្នែកខាងមុខទទួលបាននៅកន្លែងដាក់អីវ៉ាន់យ៉ាងធំទូលាយស័ក្តិសមសម្រាប់បងប្អូនធ្វើដំណើរកម្សាន្តទៅតាមខេត្តឬក៏ធ្វើដំណើរកម្សាន្តលក្ខណៈគ្រួសារដូច្នេះបងប្អូនមានតម្រូវការអាចតាក់ទងមកខ្ញុំបាទសឿមេងតាមរយៈ Facebook Page ឬក៏លេខទូរស័ព្ទខាងលើបានអរគុណ bye bye។